Duke's action songs, Let's Move by The Learning Station. Stand up, feel the beat, and let's do the happy dance. I'm so happy, that's why I clap my hands, because I'm feeling happy. I'm so happy, that's why I clap my hands, because I'm feeling happy. I'm so happy, that's why I'm watching plays, because I'm feeling happy. I'm so happy, that's why I wave my arms, because I'm feeling happy. Happy is a feeling, I like to feel, and I like just ready to. Oh yeah, I'm happy just to be here singing this song, and dancing along with you. Oh yeah, dance your happy up, dance your happy down, dance your happy side to side, and dance it all around. Dance your happy up, dance your happy down, dance your happy side to side, and dance it all around. I'm so happy, that's why I got my hand, because I'm feeling happy. I'm so happy, that's why I push my hips, because I'm feeling happy. I'm so happy, that's why I watch you wait, because I'm feeling happy. I'm so happy, that's why I wave my arms, because I'm feeling happy. Happy is a feeling, I like to feel, and I like just ready to. I'm happy just to be here singing the song and dancing along with you. Oh yeah, dance your happy up, dance your happy down, dance your happy side to side, and dance it all around. Dance your happy up, dance your happy down, dance your happy side to side, and dance it all around. I'm so happy, that's why I got my hand, because I'm feeling happy. I'm so happy, that's why I put my hands, because I'm feeling happy. I'm so happy, that's why I'm watching plays, because I'm feeling happy. I'm so happy, that's why I wave my arms, because I'm feeling happy. Happy is a feeling, I like to feel, and I like just ready to. Oh yeah, I'm happy just to be here singing a song and dancing along with you. Oh yeah, dance your happy up, dance your happy down, dance your happy side to side, and dance it all around. Dance your happy up, dance your happy down, dance your happy side to side, and dance it all around. Dance your happy up, dance your happy down, dance your happy side to side, and dance it all around. Dance your happy up, dance your happy down, dance your happy side to side, and dance it all around. Yeah. Oh yeah. Oh yeah, welcome, thank you. Nào, đọc một bọt nâng bảng hai. បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីនឹករលឹកជាទីស្រឡាញ់រាប់អានបាទថ្ងៃនេះយើងជួបគ្នាសារជាថ្មីទៀតសូមជាស្រ័យខានយូរមែនទែនណាបាទខានមួយថ្ងៃជាមួយថ្ងៃទៀតចង់ផ្លិចជាថ្ងៃចង់ផ្លិចឡាយណាបាទខានយូរពេកចង់ផ្លិចតែម្ដងបាទវាថាធ្វើអ្វីក៏ដោយទៅធ្វើឲ្យជាប់បាទធ្វើឲ្យជាប់ជាទម្លាប់ទៅវាជានិស្ស័យ បើខានធ្វើតែមួយថ្ងៃគឺធ្វើបានខានធ្វើរហូតដែរបាទអញ្ចឹងធ្វើឲ្យធ្វើឲ្យជាប់បន្តគ្នាបាទធ្វើឲ្យជាប់ហើយអានឹងហើយវាកើតជាទម្លាប់បាទហើយដល់ពេលជាទម្លាប់ហើយទម្លាប់នឹងគឺคลายទៅជានិស្ស័យ
បាននិស័យគឺកើតមកពីការធ្វើឲ្យជាប់តតគ្នានឹងឯងបាទអញ្ចឹងសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផងណាដោយសារខានឡាយយូរមែនតើបាទជាតោចូលខែ ដល់ពេលថ្ងៃខ្លះទៅទន្លេទៅវារំដឹកខ្ជិលទម្លាប់យកខ្ជិលដាក់ខ្លួនណាបាទអញ្ចឹងអត់អីទេណាឥឡូវយើងចូលមេរៀនយើងបន្តការឡាយរបស់យើងតទៅទៀតបាទហើយបានឡាយមកជាច្រើនថ្ងៃដែរហើយបាទហើយពួកបងប្អូនខ្លះប្រហែលជារងចាំមើលការឡាយរបស់ខ្ញុំស៊ូច្រើនគ្នាដែរមិនក៏ខានឡាយឈប់ឡាយហើយអី បាទជូនថាមកតន់ឈប់ទេសម្រាប់ថាមកមករយៈមកនេះដូចថាជួបកៅវាធ្វើការងារផ្ទាល់ខ្លួនកាត់ស្បង់ពីពួរនោះវារវល់វល់ផងទៅហត់ផងទៅក៏អត់បានអត់បានឡាយបាទជូនថាកាត់តរងដល់យប់ល្ងាចស្មើនេះហើយមិនតន់ឈប់តន់ចប់ទៀតបាទហើយដឹកយកឲ្យជាងដេផងទៅហើយមានកិច្ចការងាររវល់ខ្លួនផ្ទាល់ខ្លួនខ្លះផងទៅអញ្ចឹងទៅក៏អខាន អញ្ចឹងມັນចង់ឲ្យថាពេលវេលានឹងកន្លងទៅទៅទេទៅទេអត់ប្រយោជន៍ទេអញ្ចឹងក៏ឆ្លៀតពេលនឹងឡើងវិញបាទតនេពីការងារខ្លះហើយបាទហើយមានពេលតនេខ្លះហ្នឹងក៏លុកដូររាល់សីអីខ្លះអញ្ចឹងទៅបាទប្រកបពីការងារជីវកម្មខ្លួនឯងបាទហើយនៅសល់ពេលវេលាខ្លះៗហ្នឹងក៏ចែកអំលេចំណេះដឹងតទៅក្នុងច្បាប់សរុបទីនេះចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នា បាទហើយពុកម៉ែបងប្អូនដែលបានតាមដានការឡាយរបស់ខ្ញុំក្តីមើលវីដេអូរបស់ខ្ញុំក្តីបាទអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនទាំងអស់ជួយ ខកស្គងអីណាសូមអធិស្ឋានឲ្យប្រមិនសាកសួរបាទខ្ញុំមានពេលអាចឆ្លើយតបបានក៏នឹងឆ្លើយជូនបាទបាទអញ្ចឹងថ្ងៃនេះយើងចូលដល់មេរៀនរបស់យើងជាបន្តទៅទៀតនៅក្នុងសិភោដឹកម៉ាជិកនេះណាបាទសិភោដឹកម៉ាជិកនេះបាទអញ្ចឹងយើងចូលដល់មេរៀនរបស់យើងនៅក្នុងមេរៀនទី 7 បាទ មេរៀនទី 7 ថ្ងៃទី 7 បាទមេរៀនសាស្ត្រដើម្បីរំដោះខ្លួនពីគំនិតអវិជ្ជមានបាទមេរៀនសាស្ត្រដើម្បីរំដោះខ្លួនចេញពីគំនិតអវិជ្ជមានបាទតើត្រូវរំដោះខ្លួនឲ្យចេញពីគំនិតអវិជ្ជមានហ្នឹងយ៉ាងម៉េចខ្លះព្រោះបងប្អូនដែលបានសិក្សាខ្លួនឯងទេរាល់ថ្ងៃហ្នឹងមានគំនិតអវិជ្ជមានអ្វីកើតឡើងពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងបាទ តើយើងមានថាកំណត់អវិជ្ជមានអ្វីដែលកើតឡើងក្នុងជីវិតរបស់យើងហើយអវិជ្ជមានទាំងអស់នោះវាជាហេតុរារាំងនៅហៅថាកិច្ចការងារល្អៗក្នុងជីវិតរបស់យើងដែរបាទនៅពេលដែលយើងថាមានកំណត់មានចិត្តកំណត់អវិជ្ជមានច្រើនអញ្ចឹងរឿងល្អៗហ្នឹងក៏វាជះចេញពីឆ្ងាយពីជីវិតយើងដូចគ្នាបាទអញ្ចឹងដើម្បីរំដោះខ្លួនចេញពីកំណត់អវិជ្ជមានយ៉ាងណានោះយើងបានសិក្សាតាមដានរបស់គ្នាបាទ មនុស្សដែលពោពេញទៅដោយការដឹងគុណគឺដឹងគុណគ្រប់ស្ថានភាពបាទអញ្ចឹងមនុស្សដែលពោពេញទៅដោយការដឹងគុណហ្នឹងគឺដឹងគុណគុណគ្រប់ស្ថានភាពទាំងអស់គ្រប់កាលៈទេសៈបាទទោះពេលវេលាណាក៏ដោយក៏យើងត្រូវផ្ដោតលើការដឹងគុណឲ្យខ្លាំងបាទមិនថាសម្ព័ន្ធភាពស្មុគស្មាញសម្ព័ន្ធភាពរឿងលុយកាក់សុខភាពឬបញ្ហាក្នុងការងារស្ថានភាពអវិជ្ជមានកើតឡើងដោយការខ្វះការដឹងគុណតាំងពីយូរណាស់មកហើយ បើយើងមិនដឹងគុណចំពោះអ្វីមួយក្នុងជីវិតវាស្មើនឹងយើងមិនដឹងពីសារៈសំខាន់របស់វាដោយអចេតនាបងប្អូនបាទបើសិនជាយើងមិនបានដឹងគុណណាបើយើងមិនដឹងគុណចំពោះអ្វីមួយក្នុងជីវិតវាស្មើនឹងយើងមិនដឹងសារៈសំខាន់របស់ជីវិតរបស់យើងនោះដោយអចេតនាហើយបាទការមិនដឹងសារៈសំខាន់គឺជាមូលហេតុសំខាន់នៃភាពអវិជ្ជមាន ព្រោះនៅពេលដែលយើងមិនដឹងមិនឃើញសារៈសំខាន់នៃរបស់អ្វីមួយហើយ
dân có nâng mệnh khó lọ nâu ca tình khuôn tọp xa nón tâu rộp bọc nụ đài. Hồi viết có bệnh chốc hiếp xa sách đa nâng cát lãn khi nông chỉ vật dân thì tôi ca ọ khuôn trong phương nhạc nam mà nhạc rưu rộp bọc bảy mùi. Đà viết nâng nông chỉ vật dân ở công tháng dân ọ chá đôi xa nụ đài. Chùm nay ai ca mình đau xa rạc sống khăn tổ lưu rưng vầy vầy viết nâng nông chỉ vật dân ở thư lẹ tâu rộp hiếp ọn thòi. Và dân chúng nói chứ cứ sống khăn đó ông bảo ná. Cả chùm nay ai ca mình bắt đầu xa rạ sống khăn tổ lưu rừng vầy vầy. Vì nâng nôm chì vật rộp bảo dân ở thư lẹ tổ rộp hiếp ổn thao ổn thòi là ai. Đó hả. Ta nẹ đăng quân sọ rộp hiếp nộp bê vì lõ rư nẹ đăng quân viên nộp bê nẹ chứ rư mình sổ rộp lùn. Bảo bốn. Ta dân đăng quân sọ rộp hiếp bảo dân nộp bê nà. Nộp bê dân nên sọ rộp hiếp lõ. ឬក៏កំពុងតែយើងនៅឬក៏នៅពេលដែលយើងកំពុងតែមានសក់លូនក្នុងទីជឿនោះតែយើងដឹងគុណនៅពេលណាបាទតើអ្នកដឹងគុណការងារជារៀងរាល់ថ្ងៃឬអ្នកផ្ដល់គុណតម្លៃដល់ការងារចំពោះតែពេលមានតម្ដឹងកាត់បន្ថយបុគ្គលិកតើអ្នកដឹងគុណនៅពេលទទួលបានប្រាក់ខែឬថ្លៃឈ្នួលឬក៏ចេះតែទទួលប្រាក់ឈ្នួលឬប្រាក់ខែដោយមិនអរគុណបាទ តើអ្នកដឹងគុណមនុស្សដែលអ្នកស្រឡាញ់នៅពេលគ្រប់យ៉ាងប្រព្រឹត្តទៅរលូនឬនៅពេលដែលមានបញ្ហានឹងគ្នាក៏យករឿងរ៉ាវក៏មនុស្សដែលអ្នកស្រឡាញ់ទៅនិយាយប្រាប់អ្នកដទៃតើអ្នកដឹងគុណឡានរបស់អ្នកនៅពេលមានបញ្ហាឬកត់ដល់ឡានដែលនៅពេលវាខូចប៉ុណ្ណោះបាទជឿសិតតែជាចំណុចដែលយើងត្រូវយកមកធ្វើនៅការដឹងគុណទាំងអស់ តើអ្នកដឹងគុណការមានជីវិតរស់នៅក្នុងរស់ក្នុងមួយថ្ងៃមួយថ្ងៃឬប្រើជីវិតទៅក្នុងមួយថ្ងៃដោយមិនឃើញគុណតម្លៃអ្វីសោះការមើលមិនឃើញសារៈសំខាន់នៃរបស់ផ្សេងៗគឺជាមូលហេតុធ្វើឲ្យកើតការតែទៀនរអ៊ូរទាំកើតគំនិតនិងសម្ដីអវិជ្ជមាននៅពេលអ្នករអ៊ូរទាំតាមច្បាប់នៃការស្រុកទៀង វានឹងទាញរឿងផ្សេងៗដែលនាំឲ្យរអ៊ូនាំចូលមកក្នុងជីវិតរបស់អ្នកកាន់តែច្រើនបើអ្នករអ៊ូអំពីអាកាសធាតុចរាចរណ៍ចវាយស្វាមីឬភរិយាគ្រួសារមិត្តភក្តិជនប្លែកមុខការចូលជួរងចាំវិក័យប័ត្របំណុលសេដ្ឋកិច្ចតម្លៃទំនិញឬសេវាកម្មអ្វីមួយរបស់ក្រុមហ៊ុនណាមួយគឺអ្នកកំពុងតែមិនដឹងគុណ ហើយអ្នកកំពុងតែជំរុញជីវិតក្នុងសុបិនរបស់អ្នកឲ្យផ្លូវដោយការរអ៊ូទាំងនោះហើយឥឡូវនេះអ្នកយល់ហើយថាការរអ៊ូរទាំកំណត់នឹងសម្ដីអវិជ្ជមាននិងការមិនដឹងសារៈសំខាន់នៃរឿងផ្សេងៗគឺបញ្ឈប់រឿងល្អល្អដែលនឹងចូលមកក្នុងជីវិតអ្នកពេលនេះអ្នកយល់ហើយថាការកើតឡើងមិនល្អគឺព្រោះតែអ្នកមិនបានដឹងគុណឲ្យគ្រប់គ្រាន់ទាំង អចេតនានោះឯងនៅបងប្អូនបាទគេថាពេលនេះអ្នកយល់ហើយថាការកើតរឿងមិនល្អនេះការកើតរឿងមិនល្អនោះគឺព្រោះតែអ្នកមិនបានដឹងគុណឲ្យគ្រប់គ្រាន់ទាំងចេតនាក៏ដោយអចេតនាក៏ដោយបាទរឿងថាមិនល្អតែងតែកើតឡើងចំពោះយើងដោយសារយើងមិនបានដឹងគុណឲ្យបានគ្រប់គ្រាន់បាទ វាមិនអាចទៅរួចទេដែលអ្នកគិតអវិជ្ជមានហើយអ្នកដឹងគុណនោះវាមិនអាចទៅរួចទេដែលអ្នករិះគន់ឬស្ដីបន្ទោសអ្នកដទៃហើយដឹងគុណនោះវាមិនអាចទៅរួចឡើយដែលអ្នកនឹងមានអារម្មណ៍សោកសៅឬអវិជ្ជមានបើអ្នកដឹងគុណដំណឹងដល់ល្អបំផុតគឺបើអ្នកជួបស្ថានភាពអវិជ្ជមាននៅក្នុងជីវិតនៅខណៈពេលនេះ ការផ្លាស់ប្ដូរស្ថានភាពនោះដោយការដឹងគុណគឺមិនចំណាយពេលយូរទេស្ថានភាពអវិជ្ជមាននិងរលែកបាត់ទៅវិញភ្លាមមួយរំពេចដូចរឿងបដិហាដូច្នោះណាបើសិនជាយើងថាពេលកំពុងជួបបញ្ហាអ្វីមួយកើតឡើងចំពោះយើងណាហើយយើងដោតនឹងអារម្មណ៍នោះពេលនោះឯងឲ្យថាហេតុការណ៍នោះឲ្យធ្វើទៅនឹងការដឹងគុណវិញ នឹងហេតុការណ៍ដែលកំពុងតែកើតឡើងរឿងអាក្រក់អាក្រក់ឬមិនល្អនឹងក៏ប្រែក្លាយទៅជារឿងល្អបាទជាដំបូងបើទូបីលំបាកប៉ុណ្ណាក៏ដោយអ្នកត្រូវសម្លឹងរករឿងដែលត្រូវដឹងគុណទៅកំពុងស្ថិតក្នុងស្ថានភាពអវិជ្ជមានទូបីជារឿងរ៉ាវអាក្រក់
ការរកគ្រឿងដែលធ្វើឲ្យអ្នកបានរីករាយឬរករឿងដែលធ្វើឲ្យអ្នកដឹងគុណនៅក្នុងស្ថានភាពការវិជ្ជមានដែលធ្វើឲ្យអ្នករកឃើញច្រកចេញបានបាទនឹងគេមិនណាគេធ្វើឲ្យមនុស្សអត់ថាដើម្បីឲ្យបានចាក់ចេញពីគេមដែលកំពុងជាប់វិបត្តិអត់បាទជឿតរកគ្រឿងសុបអាយសុបាយរីករាយនៅឲ្យបានច្រើនបាទដូច្នេះយើងត្រូវតែនាំគ្នាមកអរគុណទៅព្រះសម្មាសម្ពុទ្ធក៏បានបង្ហាញអ្នកវិធីក្នុងការប្រើធម៌គុណនេះដែរថាចូលក្រោកឡើងហើយ
អបជំនាញគឺមានច្រើនគ្មានដែនកំណត់រឿងដែលអ្នកត្រូវធ្វើគឺគ្រាន់តែអនុវត្តឯកាដឹងគុណនិងរងចាំមើលលទ្ធភាពសាកសិតចូលមកធ្វើទូនាទីរបស់ខ្លួនចុះសូមមើលឧទាហរណ៍មួយទៀតគឺកូនប្រុសមានសម្ព័ន្ធភាពមិនល្អជាមួយឪពុកជាមួយឪពុកកូនប្រុសមានអារម្មណ៍ថាមិនថាគេធ្វើអ្វីនោះទេគឺមិនដែលល្អនៅក្នុងប្រសាទរបស់ស្រឡាយ បាទនេះទូនទីរបស់កូនទៅធ្វើឲ្យអ្នកនំវាងកូនល្អប្រសើរឡើងវិញណាមួយខ្ញុំអរគុណដល់សម្ព័ន្ធភាពភិកច្រើននៃជីវិតខ្ញុំប្រព្រឹត្តទៅដោយល្អណាស់ពីរកូនអរគុណដែលប៉ាធ្វើការធ្ងន់ដើម្បីឲ្យខ្ញុំបានទទួលការសិក្សាដែលរូបបាបផ្ទាល់មិនដែលទទួលបានទី3កូនអរគុណដែលប៉ាចិញ្ចឹមមើលខែគ្រូសាយើងរហូតមកតាំងពីកូននៅវ័យក្មេង ព្រោះកូនមិនដឹងថាទម្រាំនឹងធ្វើឲ្យគ្រូសាឈួបានដោយសពថ្ងៃប៉ាត្រូវធ្វើការធ្ងន់នឹងចំណាយលុយច្រើនកម្រិតណាដើម្បីចិញ្ចឹមគ្រូសាទី4កូនអរគុណដែលប៉ាបាននាំកូនទៅលេងបាល់បោះរាល់ថ្ងៃសៅកាលកូននៅក្មេងទី5កូនអរគុណដែលប៉ាមិនតឹងតែងចំពោះខ្ញុំក្នុងបច្ចុប្បន្ននេះដែលកាលពីអតីតប៉ាមិនធ្លាប់ធ្វើអ្វីធ្វើបែបនេះសោះ បាទទី3ទី6កូនអរគុណប៉ាដែលយកចិត្តទុកដាក់ចំពោះកូនយ៉ាងខ្លាំងនេះព្រោះប៉ាប្រហែលជាមិនដឹងរឿងទេបើមិនយកចិត្តទុកដាក់ដល់ថ្នាក់នេះទី7កូនអរគុណចំពោះសម្ព័ន្ធភាពរវាងខ្ញុំនិងលោកប៉ាដែលធ្វើឲ្យខ្ញុំបានរៀនពីការមានក្តីអាណិតអាសូរនិងយល់ចិត្តច្រើនអំពីកូនរបស់ខ្លួន ទី8អរគុណប៉ាដែលបានបង្ហាញឲ្យឃើញថាការផ្ដល់កម្លាំងចិត្តមានសារៈសំខាន់ខ្លាំងប៉ុណាក្នុងការចិញ្ចឹមកូនឲ្យមានក្តីសុខនិងមានទំនុកចិត្តទី9ខ្ញុំពិតជារំភើបណាស់ដែលខ្ញុំបានសើចជាមួយប៉ាអ្នកខ្លះគ្មានឱកាសនេះទេព្រោះពួកគេអត់មានឪពុកហើយមនុស្សជាច្រើនទៀតត្រូវបាត់បង់ឪពុកទើបគ្មានឱកាសសើចជាមួយគាត់ទៀតបាទ ទី10ខ្ញុំអរគុណខ្លាំងណាស់ដែលខ្ញុំមានឪពុករូបក្នុងអំឡុងពេលដ៏សែនលំបាក បំផុតក៏មានពេលដែលមានសេចក្តីសុខហើយក៏នឹងមានពេលជាច្រើនទៀតដែលរងចាំឲ្យខ្ញុំមានសេចក្តីសុខជាមួយឪពុកខ្ញុំលទ្ធផលនៃការដឹងគុណការអស់ចិត្តរបស់កូនប្រុសចំពោះឪពុកគេនឹងផ្លាស់ប្តូរភាពឲ្យល្អប្រសើរឡើង កូនប្រុសបានប្តូរវិធីគិតនិងមានអារម្មណ៍ចំពោះឪពុករបស់គេដែលធ្វើឲ្យផ្លាស់ប្តូរភ្លាមៗនៅអ្វីដែលគេស្រោកគេពីឪពុករបស់ខ្លួនអ្វីបើកូនដឹងគុណនៅក្នុងចិត្តតែកម្រិតណាតែកម្រិតខាងបុគ្គលជាក់លាក់នៃការដឹងគុណរបស់កូនប្រុសនឹងជាអតិពលដល់មហាសាក្នុងសម្ព័ន្ធភាពរវាងគេនិងឪពុកតាមច្បាប់នៃការស្រោកទៀងបើគេរក្សាការដឹងគុណនេះតទៅ គេទទួលបានសភាពបរិយាកាសដែលកាន់តែល្អប្រសើរជាមួយឪពុកហើយលទ្ធភាពហើយសម្ព័ន្ធភាពរបស់គេនឹងចាប់ផ្ដើមល្អប្រសើរឡើងភ្លាមមួយរំពេចចូលចាំថាអ្នកអាចបញ្ជាក់ពីការដឹងគុណរបស់អ្នកបានគឺអ្នកគួរតែមានអារម្មណ៍ល្អប្រសើរក្នុងស្ថានភាពអវិជ្ជមានបន្ទាប់ពីធ្វើការដឹងគុណខុសតាង ដំបងដែលធម្មពលស័ក្តិសិទ្ធិនៃការដឹងគុណស្ដែងឡើងគឺអារម្មណ៍របស់អ្នកល្អប្រសើរឡើងពេលអ្នកមានអារម្មណ៍ល្អប្រសើរនោះស្ថានភាពនឹងល្អប្រសើរឡើងដោយដំណោះស្រាយនឹងកើតឡើងដំណោះស្រាយចំពោះស្ថានភាពអាក្រក់នោះគឺតោតការដឹងគុណលើវារហូតដល់អ្នកមានអារម្មណ៍ល្អប្រសើរនៅក្នុងចិត្តបន្ទាប់មកអ្នកនឹងឃើញភាពស័ក្តិសិទ្ធិពោបញ្ចេញធម្មពលរបស់វាទៅពិភពខាងក្រៅ ក្នុងការធ្វើកំណត់ការចូលប្រកបចិត្តថាអ្នកបានសរសេរទាំង 10 រឿងដែលអ្នកដឹងគុណដោយវិធីដូចខាងក្រោមខ្ញុំអរគុណចំពោះបាទចំពោះអីសរសេរមកខ្ញុំអរគុណចំពោះឬខ្ញុំពិតជាអរគុណខ្លាំងណាស់ចំពោះហើយបញ្ចប់ប្រយោគដោយអ្វីដែលអ្នកត្រូវដឹងគុណអ្នកអាចប្រើវិធីរបស់ Walt Disney ក្នុងការប្រើធម្មពលសាសនានៃការដឹងគុណបើអ្នកគិតថាងាយជាងខ្ញុំពិតជារីករាយដែល ដែលអីមកហើយបញ្ចប់ប្រយោគដោយអ្វីដែលអ្នកសប្បាយចិត្តចំពោះវាពេលធ្វើកំណត់ត្រាពីអ្វីដែលអ្នកត្រូវដឹងគុណដល់ព្រឹករួចហើយ
Joe Benchopko, Pratapat Mikir, Sasset, dan Bayer Prakrun, Pi, Kemudian Abu Jemien, Dao Sese, Dao Seka. Akun, Semrapi, Ti, Dao Srai, Panyaha, Dao Lo, Akcah. Dan Nung Chong, Bryo, Yung Prong, Yai Chang, Riko. Pejeng, Nijai, Hai, Tau Tai, Prapiak, Ni. Akun, Semrapi, Ti, Dao Srai, Panyaha, Dao Lo, Akcah. Sebab kali ini, Joe Sengket, Merka. តើអ្នកអាចឆ្លងផុតមួយថ្ងៃដោយមិននិយាយអ្វីក្នុងផ្លូវអវិជ្ជមានទេវាអាចលំបាកបន្តិចតែចូលមើលថាតើអ្នកធ្វើបានឬទេក្នុងរយៈពេលមួយថ្ងៃហេតុផលសំខាន់ដែលឲ្យអ្នកធ្វើដូច្នេះព្រោះយើងភាគច្រើនមិនដឹងខ្លួនទេថាយើងនិយាយស្ដីអវិជ្ជមានច្រើនប៉ុណ្ណាតែអ្នកនឹងដឹងក្រោយអ្នកតែអ្នកនឹងដឹងក្រោយពី សង្កេតមើលសម្ដីរបស់អ្នកក្នុងថ្ងៃនេះចូលចាំថាគំនិតអវិជ្ជមាននិងសម្ដីរអ៊ូរទាំវានឹងនាំរឿងទាំងនោះមកកាន់តែច្រើនបើអ្នកដឹងថាខ្លួនអ្នកកំពុងគិតនិងនិយាយអ្វីក៏ឈប់ភ្លាមទៅហើយសម្រេចចិត្តសិនថាតើអ្នកចង់បានលទ្ធផលបែបណាពីអ្វីដែលអ្នកកំពុងនិយាយនេះគឺជាវិធីសាស្ត្រដ៏ស័ក្តិសិទ្ធិដែលអ្នកអាចប្រើបានបើអ្នកសង្កេតឃើញថា ខ្លួនឯងកំពុងគិតរឿងនិយាយអ្វីដែលអវិជ្ជមានចេញមកចូលឈប់ភ្លាមហើយនិយាយថាប៉ុន្តែខ្ញុំត្រូវតែនិយាយខ្ញុំពិតជាអរគុណណាស់ចំពោះហើយបញ្ចប់ប្រយោគដោយរឿងអ្វីក៏បានដែលអ្នកដឹងគុណចូលយកភាពស័ក្តិសិទ្ធិនេះទៅជាមួយអ្នកផងនិងនាំទៅប្រើពេលណាក៏តាមក៏បានតាមដែលអ្នកត្រូវការប្រសិនបើមានបញ្ហាឬស្ថានភាពណាមួយកើតឡើងនៃអនាគតចូលចាំថា ត្រូវប្រើការដឹងគុណពន្លត់ភ្លើងរងើកភ្លើងសិនមុននឹងចាប់ដើមឆេះឡើងមកទៀតក្នុងពេលតែមួយអ្នកក៏អុចបំភ្លឺឲ្យភាពស័ក្តិសិទ្ធិចូលមកក្នុងជីវិតដែរបាទចប់គោលប្រតិបត្តិស័ក្តិសិទ្ធិលេខ7មានគៀស័ក្តិសិទ្ធិដើម្បីរំដោះខ្លួនពីគំនិតអវិជ្ជមានជ្រើសរើសបញ្ហាស្ថានភាពអវិជ្ជមានណាមួយក្នុងជីវិតដែលអ្នកចង់ដោះស្រាយខ្លាំងបំផុត បាទត្រូវជ្រើសរើសយកវិធីណាមួយដែលកំពុងតែយើងជួបឧបសគ្គខ្លាំងណាដែលយើងគិតថាមានឧបសគ្គខ្លាំងត្រូវយកមកធ្វើការដោះស្រាយបាទទី2ធ្វើកំណត់ត្រា10រឿងដែលអ្នកត្រូវដឹងគុណស្ថានភាពវិជ្ជមានទី3នៅចុងបញ្ចប់នៃកំណត់ត្រាចូលសរសេរថាអរគុណអរគុណអរគុណចំពោះវិធីដោះស្រាយបញ្ហាដែលល្អឥតខ្ចោះ ថ្ងៃនេះចូលសង្កេតមើលថាតើអ្នកអាចឆ្លងផុតទៅមួយថ្ងៃដោយមិននិយាយអ្វីក្នុងផ្លូវអវិជ្ជមានបានដែរឬទេបើអ្នកដឹងថាខ្លួនអ្នកកំពុងគិតនិងនិយាយអវិជ្ជមានចូលប្រើគោលប្រតិបត្តិស័ក្តិសិទ្ធិឈប់ជាបន្ទាន់ហើយនិយាយថាប៉ុន្តែខ្ញុំត្រូវតែនិយាយថាខ្ញុំពិតជាអរគុណណាស់ចំពោះអីបាទចប់តែប៉ុណ្ណេះបាទថ្ងៃនេះគឺចប់មេរៀនទី7ទាក់ទងនឹងនីតិសាស្ត្រដើម្បីរំដោះខ្លួនពីគំនិតអវិជ្ជមាន បាទអញ្ចឹងវិធីងាយបំផុតរបស់បងប្អូនដែលយើងគិតថាតើក្នុងជីវិតយើងនេះកំពុងតែជួបបញ្ហាអ្វីមួយកំពុងតែរៀងស្ទះអ្វីមួយដែលយើងមិនអាចដោះស្រាយចេញបានពីកន្លងមកហ្នឹងគឺក្នុងថ្ងៃនេះគេឲ្យយើងហ្នឹងត្រូវយកនៅហេតុការណ៍ដែលកំពុងតែជាប់ពិបត្តិឬក៏រៀងស្ទះនោះយកមកដោះស្រាយណាយកមកធ្វើនៅក្នុងការដោះស្រាយដើម្បីឲ្យដំណើរការទៅបានល្អប្រសើរវិញបាទ នេះគឺជាវិធីសាស្ត្រមួយដែលយើងមិនធ្លាប់បានដឹងហើយក៏យើងមិនធ្លាប់បានលើដែរអញ្ចឹងជាវិធីងាយស្រួលបំផុតដើម្បីឲ្យយើងនឹងឯងហៅថាជួបតែរឿងល្អៗនៅក្នុងជីវិតយើងបន្តទៅទៀតបាទអញ្ចឹងថ្ងៃនេះមេរៀនទី7ហ្នឹងក៏មានប្រមាណប៉ុណ្ណាចុះបាទអញ្ចឹងមុននឹងបញ្ចប់ការឡាយហ្នឹងបាទអញ្ចឹងសូមណែនាំពុកម៉ែបងប្អូនខ្លះបាទ រដ្ឋថ្ងៃនេះខ្ញុំមានមុខរបរ២ដែលត្រូវដំណើរការបាទ៣មុខរបរនោះបាទគឺទី1លោកស្បងជីពណ៌បាទលោកស្បងជីពណ៌នឹងគឺបាទខាប់ប្រសងណាបងប្អូនដឹងស្រាប់ហើយបាទបងប្អូនដែលធ្លាប់ដឹងស្វាគមន៍នឹងគឺដឹងហើយថាខ្ញុំជាអ្នកលោកស្បងជីពណ៌បាទហើយទី2ហ្នឹងគឺលោកផលិតផលសុខភាពបាទ ស្ពីរូលីណាសារាយសមុទ្រធម្មជាតិរបស់លោកគ្រូស៊ូសេងហ៊ូបាទដែលខ្ញុំជាតំណាងចែកចាយមួយនៅខាងបរិយាពេញហ៊ុតបឹងស្នោឆ្នាំពងនេះបាទគឺយកផលិតផលនេះយកមកលុបបាទជាធ្វើជាតំណាងចែកចាយណាបងប្អូនបាទ
đi cứ chịu lực họ lo mình tên đâu cô nè và đồng vị này hay mùi nít cứ chưa xâm rõ và cầm hôn lưu xu sinh hưu được nè và cứ chưa có lực họ xâm rõ và tại xâm rõ ní bà sân nhập bóng ôn trong tình bọc nâng cập bàn này và tại bà sân nhập bóng ôn mình trong tình bọc tê và tình cập bóng nít tứ và tình lực họ xảy xâm rõ nít tứ tình chạp bì pram cập bóng láng nâng miền cả thai mai và miền cả thai chùn nữa bọc ôn á và miền cả thai chùn và hai sáu trăm một ít là on bằng ôn bằng ôn đại mình toàn bàn prà mình đã học prà cứ prà tới cứ thế này tha sau cái việc bằng ôn là on xa và cứ việc tự chui đào tha riêng cai để bảo dưỡng để tốt trôm nữa nè và riêng cai bảo dưỡng để tốt trôm nâng hái tàu chụp chồn lang quỳnh và tàu sta vậy để khôi khát một nông riêng cai để bảo dưỡng một nông ruộng riêng cai để bảo dưỡng chẳng mua nâng và tiền hàng nông tiền hàng cào nông ỏi ở Tasta ở miền ở sập hiệp một đàm bình và về lại Tasta rồi bỏ để khôi khôi bàn hái ở chân bia tứ vừa ở sạch chiêm rồi bỏ dưng lọ và sờ và ấy bằng ôm chi em prà chia bị chạm tới và nên vừa ở sạch chiêm rồi bỏ dưng đứng việc thật lưu la hay không chuyện gì và ở chỗ prà còn nói tới bằng ôm đấy và hay sôi hô tê và nông mà gặp phong ní cứ miền rộng đó từ 500 crop ấy nó bà chỉ trả nó 500 crop bà hãy tầm lại với tay một phê đà la thế nó còn bà đi lê dạ tầm lại ạ bà một phê đà la tầm lại một cặp bóng nữ cứ trăm tay một phê đà la tay bà sân chịu bóng ôn tinh phi cầm bóng bà tinh phi cầm bóng cứ trăm tay xam sắp đà la tay bà nó bà mùi cầm bóng một phê đà la đập bê phi cầm bóng xam sắp đà la bà ấy bờ sân chia hai sập đà la cứ pram cầm pong bà pram cầm pong hai sập đà la hay miên tham tầm nạp bà tầm nạp đi bàn tay mình bập mùi bọt nâng tên nó cứ cái chọc nâng nâng miên cái chọc tôi bà miên tham pram cái chọc bị lớn nâng tiết hay nâng tham thảo sra tham được bộ lực lưu xu sinh hưu đi khả niệm đá mùi cầm pong mùi một đỏ tiệt bà tay khi mặt bàn đạp màu nó khăn khao nó lệch đạp màu bà lệch từ màu bóng hai bà chứng cứ nghe xong mình tên nó không ổn á bà xin nhập bằng con trong sầm rõ nó cứ dừng hộp một bài đọc ra một tì bà một dừng hộp bài nó cứ dừng trâu tập tù tiền nó bì cọp á ná bà tập bộ mình đã bì cọp xong tờ là dừng bà tư cổ lộ vì hắn ấy vì chắp á bê thăm đã dừng miền bài hà sọc hiệp bọc dưỡng đọc bê dừng hộp ở nàng tấu cứ vì tự chắp à về để khôi khát nè, chẳng biết vừa ai vừa ở những nhà rắm thạch thiên thôn, vì miền nào rắm thà sẽ sọc luôn nâng đầu bụng mà ngày pin ngày đầu bụng nâng miền nào rắm chẳng, và được chồng ấy đầu bụng ấy, được chồng hộp đầu bụng, vị chư tam sạc đài, và tam rèm đài nâng gặp được chồng cắt cái nát đó, dùng sầu cá sào cái nát mau nâng, đặc biệt thấy à lại để chư tam sạc đài tam ấy nâng cùi chư tam nâng được ở, và ta để dập về chư nâng mà ngày pin ngày thì bà mình vui nè. ปีงามมื้อไงปีไง บ่ ยังอยู่บ่พอคือ 5 ថ្ងៃ บ่า นั้น เปิ้ล เปิ้ลบัดชื่อให้คือធ្វើឲ្យសុខភាពរបស់យើងល្អប្រសើរវិញ บ่า នេះគឺល្អមែនទែន ឥឡូវ ខ្ញុំ លេខ ឈ្មោះហើយប្រើជាងមួយអាទិត្យហ្នឹងណា บ่า ខ្ញុំ ប្រើ ខ្ញុំ ហូប ជាងមួយអាទិត្យហើយ บ่า ហើយ គឺ ហូប ស្រួល មែនទែន បងប្អូន บ่า ខ្ញុំ ហូប 2 គ្រាប់ ឬ 3 គ្រាប់ ខ្ញុំ ឥឡូវ ពី មុន ខ្ញុំ 2 ឥឡូវ ខ្ញុំ ដាក់ ដល់ 3 គ្រាប់ ក្នុង មួយ ពេល ខ្ញុំ មួយ ថ្ងៃ ខ្ញុំ ហូប ខ្ញុំ ហូប 2 ដង bật muối dừng nhẹ mùi và một bài một là đọc phạm thì tí nữa bà đi crop bà đi crop kia bà đi cái này bay crop bà chống bị sôi khô về bà đi bay crop nào ông nè bà đi bay crop bà chống đọc về dừng khô thì sôi té bà ta bờ sôi khô ơi lõ bà ông nằm tịch đầu ông tịch tóc lõ à phần tác khi mà đã khô thì một tịch đầu phòng ru chưa được đào tịch bà chẳng mua được cái chuyện dân không đà bà lâu sau hộp ơi bà ôn mơ cầm ơi tha tích nắm bồn bà mình đến nắm bồn thế cứ nắm chùm nuôi sọc hợp hiệp đầm bây ở sọc hợp hiệp dân là ở xa bà à, rồi bà thay nên bà ôn lưng mình tên xôi mình tên mình khăn ăn mình ấy tên á bà cứ xô hộp nè
bà khi ông hộp năm pết hiện tại chập pì pì crop bay crop tàu ắt ba này năm pết đã tôi chung phu trên như vậy hai bà thà hộp năm pết ông hộp một crop nên mình hộp cả bà thà đặt trong ao trên ao cả đây đã tôi trên như vậy ở lò hai bà chỉ cá vật nâng dân nhom thì việc muốn nhom mà xa chưa đây ta bà tích cọc cho tại mùa dịch này của mình chăm này khan cọc cho lên xa xung phong prau lật phao tràn á bà xung phong prau lật phao xem xem ai prau nằm khmer khắc tàu chúng tàu việc bắt ai cọc cho nè vì muốn xung xa cọc cho nè vì muốn á bà hay lẩu nướng bà ban prau lật phao này tiếp căn là bị sai kia đây bà bà lật phao lô su sen hu lật phao spirulina sẽ ra một tham kiệt non chôn pi bắt đầu bòn bà lô su sen hu nướng cứ gọi เอาท่าตำแหน่งน้องคางโรจักตัวเต็มดองให้คือตำไรทูทรายมินเต้นนะผมบาตำไรทูทรายนะคือขนมมากระป๋องนี่แต่มาไพ่ลาแต่ก่อนน้องบาคือเนี้ยมากระป๋องแต่มาไพ่ลาแต่บางคนทูมินเต้นนะบาให้เปอร์เซ็นต์เจ็ดปีกระป๋องเจ๊ดแต่สามสัปดาห์ลาเต้บาทูมินเต้นบามากระป๋องมาไพ่ปีกระป๋องสามสับดับรัมกระป๋องห้าสับไอ้ดับเปลดับมือกระป๋องมรอยบามรอยลาคือดับมือกระป๋องอันนั้นยังใหญ่สำหรับมองใบจำแทนไม่ตามพัฒนาผมใบเป็นแทนใบบาดผมใบกับป้องแทนใบกับป้องติดติดมาดอกมวยกับป้องให้แทนผลิตภัณฑ์สำหรับนี้อาทาจำนวนดอกเป็นจอบบาดดอกเป็นจอบโตให้หนึ่งสาธนามบาร์ลูครูสูสิงหูนู้นจำนวนปีดอกติดบาดนั้นสำหรับมรอยลามาให้บทหาสับลาเต้คือจำนวนปรามตอบจำนวนผลิตภัณฑ์สลายสมอติปรามกำปองนำสำรอกนี้ปรามติ่งจ๊อบให้บวกหนึ่งสลายน้ำมวยดอกบ่านั้นดำไหลหาสลาคือทุกลายเมนเตนองโอนบ่าไอเบอร์เซนเยมรอยนุกกันเดชรานเดียบ่าไทม์จูนชรานเมนเตนบ่าดากาโปรโมชั่นพองบ่าให้บางคนปราเตอร์มาติ่งมากับปองกับปีกับปองจะสะปราเตอร์บ่าคือละออมเมนเตนนะបាទជួយសុខភាពរបស់យើងភាគច្រើនគឺអ្នកដែលគាត់ប្រើសារាយសមុទ្រហ្នឹងគឺធ្វើសុខភាពរបស់គាត់ល្អសុខភាពគាត់ធ្លាប់តែទ្រុឌទ្រោមសុខភាពគាត់ធ្លាប់តែមានបញ្ហាអីកើតឡើងឬក៏ឈឺឬក៏មានបញ្ហាកើតឡើងណានៅពេលដែលគាត់បានប្រើនេះជាប្រចាំទៅគឺធ្វើឲ្យគាត់ហ្នឹងហៅថាប្រើទៅជាបាទមានបងស្រីម្នាក់នោះបាទគាត់ប្តីគាត់ណាគាត់មានដំរងនោមផងដំរងនោមគេមានទឹកថាមានគ្រោះមានគ្រោះនៅក្នុងនឹងទៀតតែដល់ពេលគាត់យកប្រើផលិតផលឌីទ័រប៉ុន្តែអានឹងដែរប៉ុន្តែប្រភេទមួយទៀតហៅថាកម្រិតខ្ពស់ហៅថាស៊ុបើកម្រិតស៊ុបើអានេះកម្រិតធម្មតាឯងបាទ perfect organic បាទ perfect organic ឯងមួយទៀតស៊ុបើស៊ុបើហ្នឹងគឺពូកែបាទពូកែស័ក្តិសិទ្ធិនឹងសម្រាប់អ្នកដែលមានបញ្ហាឈឺធ្ងន់ធ្ងរណាបាទជំងឺធ្ងន់ធ្ងរហ្នឹងគឺប្រើស៊ុបើទៅគឺល្អបាទចឹងបងស្រីនឹងគាត់ប្តីរបស់គាត់នឹងគាត់តម្រងនោមផងហើយនឹងគ្រូក្នុងតម្រងនោមនឹងបាទគាត់ប្រើមួយរយៈទៅក៏បាត់ទៅវិញទៅជាបាទបាទចឹងទៅហើយធ្វើឲ្យគាត់នឹងដូចថាប្តីគាត់ប្រើមានប្រសិទ្ធភាពហើយគាត់ក៏យកផលិតផលនឹងជួយទៅលក់ធ្វើជាតំណាងចែកចាយមួយដែរព្រោះគាត់ថាឃើញថាជាផលិតផលល្អបាទដូចខ្ញុំអញ្ចឹងដែរមិនងងខ្ញុំទិញយកមកសាកប្រើទេតែពេលប្រើទៅឃើញល្អបាទឃើញល្អក៏យកមកធ្វើជាតំណាងចែកចាយដែរអញ្ចឹងបើសិនពួកបងប្អូនត្រូវការអីតើតើខ្ញុំបានណាបាទចាំខ្ញុំដាក់លេខទូរស័ព្ទនៅលើអេក្រង់បាទបន្ទាប់ពីចប់នឹងទៅបាទនឹងសូមបញ្ជាក់ថានេះស្ពីរ៉ូលីណាសារាយសមុទ្រលោកគ្រូស៊ូសិង្ហូបាទតម្លៃមួយកំប៉ុងនេះ20ដុល្លារបាទបើពីកំប៉ុង30ដុល្លារបាទ5កំប៉ុង50ដុល្លារ11កំប៉ុង100ដុល្លារបាទហើយនឹងមានថែមអេផ្សេងផ្សេងទៀតបាទព័ត៌មានអីបន្ថែមបើសិនពួកម៉ែបងប្អូនចង់បានដឹងចង់បានជ្រាបច្បាស់អីអាចទៅតំណងមកខ្ញុំមកបាទខ្ញុំនឹងដឹកជូនទៅដល់កន្លែងហ្វ្រីតែម្ដងបាទហ្វ្រីដឹកជូនទៀតណាបងប្អូនណាបាទបាទអញ្ចឹងត្រង់តែណែនាំពួកម៉ែបងប្អូននៅប៉ុណ្ណេះបាទអញ្ចឹងការឡាយរបស់ខ្ញុំនៅក្នុងថ្ងៃនេះមានប្រមាណប៉ុណ្ណេះខុសឆ្គងយ៉ាងណាសូមអធិស្ឋានបាទសូមគោរពជំរាបលាតែប៉ុណ្ណេះខុសឆ្គងសូមអធិស្ឋានផងហើយសូមម៉ែបងប្អូនទាំងអស់ជួយ subscribe ជួយចុចដាក់ចុច share អីផងបាទដើម្បីចែកចាយព័ត៌មានទាក់ទងនឹងការផ្សព្វផ្សាយចំណេះដឹង
nâng sắp sắp tiền nhé tập cả phục mà đợt tay tiết và xong học con xong cùng rút chung đẹp lê bye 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 bye.